ានត្រាវនៅផ្ទះបងប្អូនឲ្យសាកធ្វើជាភេទផ្អែមត្រាវស្រូបជាមួយនឹងខ្ទិះសាច់ដូងខ្ចីនេះបានបងប្អូនញ៉ាំទៅគឺឈ្ងុយល្អខ្លាំងមែនតើសំខាន់សាច់ដូងខ្ចីនេះយើងមកងាស់ជាមួយនឹងទឹកស្ករឲ្យទន់ហើយយកមកលាយជាមួយនឹងផ្អែមត្រាវបងប្អូនចូលជាតិនេះខ្លាំងមែនតើមកចំណែកគ្រឿងផ្សំនេះវិញមានអីច្រើនទេខ្ញុំមានដូចជាគ្រាប់សាគូបន្ទាប់មកមានពោតហើយនឹងត្រាវគ្រាប់សាគូនេះគឺខ្ញុំដាក់ចំនួន100ក្រាមខ្ញុំលាងទឹកលាងអី3 4ទឹកអីស្អាតទៅខ្ញុំដាក់ត្រាវរយៈពេល10នាទីសិនចំណែកត្រាវនេះវិញខ្ញុំចិតសបកលាងទឹកអីស្អាតទម្ងន់របស់វាគឺ130ក្រាមខ្ញុំចាប់ដើមហាន់វាជាដុំតូចៗល្មមផ្អែមនេះគឺខ្ញុំត្រូវការផ្នែកត្រាវហ្នឹងតូចៗបំពេញឲ្យវាស៊ីជាមួយនឹងគ្រាប់ពោតណាកុំឲ្យឃើញមួយតូចមួយធំពេកយ៉ាងមើលទៅវាអត់សូវស្អាតចិត្តទៅខ្ញុំហាន់ត្រាវហ្នឹងឲ្យវាជាដុំតូចៗល្មមខ្ញុំយកទៅលាងទឹកខ្ញុំទុកទៅម្ល៉េះសិនហើយពោតនេះវិញគឺខ្ញុំដាក់តែមួយទេខ្ញុំចាប់ដើមហាន់យកទៅសាច់វាឲ្យស្នូលអីគឺយើងយកចាញ់ទៅពោតហ្នឹងខ្ញុំដាក់មួយដូចគ្នាបងប្អូនហើយសាច់ពោតនេះបងប្អូនចូលចិត្តច្រើនបងប្អូនអាចដាក់មួយឬក៏ពីរទៅក៏បានដែរសាច់ដូងខ្ចីនេះខ្ញុំប្រើជាភេទដូងក្អូបភាសាខ្ញុំទិញមកគឺថាទិញដូងក្អូបដឹងថាមានសាច់ហើយបងប្អូនមិនសិនតែយើងទិញដូងធម្មតាផ្លាច់គីឡូទិញមកមានសាច់អញ្ចឹងទៅខ្ញុំប្រើជាភេទដូងក្អូបខ្ញុំទិញមួយ4000ហើយខ្ញុំចាប់ដាំយកទឹកចាញ់ទៅខ្ញុំកោសយកទៅសាច់ទេដើម្បីយកទៅធ្វើជាភេទទឹកខ្ទិះស្រូបជាមួយនឹងផ្អែមហ្នឹងខ្ញុំមកធ្វើទឹកខ្ទិះមុនដំបូងនេះគឺខ្ញុំចាក់ទឹកលាយជាមួយនឹងខ្ទិះដូងហ្នឹងឲ្យហើយបងប្អូនខ្ញុំប្រើខ្ទិះដើមចំនួន100មីលីលីត្រហើយនឹងទឹកយើងធម្មតាហ្នឹង100មីលីលីត្រដូចគ្នាទាំងអស់គឺ200មីលីលីត្រខ្ញុំចាក់ចូលក្នុងឆ្នាំងទៅខ្ញុំដាក់ស្ករខ្ញុំប្រើជាភេទស្ករត្នោតដើម្បីឲ្យបានពណ៌ស្អាតស្ករត្នោតនេះគឺខ្ញុំដាក់50ក្រាមហើយខ្ញុំបន្ថែមអំបិលមួយចិបទៀតដើម្បីឲ្យទឹកខ្ទិះហ្នឹងវាកាន់តែផ្អែមមុតបានល្អបន្ទាប់ពីខ្ញុំកូរស្ករហ្នឹងវារលាយចូលក្នុងខ្ទិះដូងហ្នឹងហើយខ្ញុំដាក់សាច់ដូងចូលខ្ញុំមកងាស់សាច់ដូងហ្នឹងជាមួយនឹងខ្ទិះហ្នឹងឲ្យវាឲ្យសាច់ដូងហ្នឹងទន់ហើយឲ្យវារៀងខាប់បន្តិចបងប្អូនញ៉ាំទៅគឺឆ្ងាញ់ណាបើមិនតែយើងធ្វើហ៊ីវពេកក៏អត់សូវឆ្ងាញ់ណាចំពោះទឹកខ្ទិះនេះបងប្អូនមានលកតើយដាក់លកតើយចូលទៅគឺកាន់តែល្អធ្វើឲ្យកាន់តែឈ្ងុយចំពោះខ្ញុំអត់មានលកតើយទេចឹងខ្ញុំដាក់តែសាច់ដូងជាមួយនឹងខ្ទិះដូងទៅគឺបានហើយពេលដែលមកងាស់រៀងខាប់ទៅគឺថាឈ្ងុយល្អខ្លាំងមែនតើចំណែកសាច់ត្រាវដែលខ្ញុំបានហាន់ហើយនេះខ្ញុំលាងទឹកលាងអីស្អាតហើយខ្ញុំយកមកដាក់ស្ងោជាមួយនឹងគ្រាប់ពោតឲ្យហើយបងប្អូនហើយខ្ញុំចាក់ទឹកចូលមុនដំបូងខ្ញុំចាក់អំបិល100មីលីលីត្រខ្ញុំស្ងោឲ្យសាច់ត្រាវហើយនឹងពោតនឹងឆ្អិនបានល្អទៅបើខ្ញុំដាក់គ្រាប់សាគូចូលពេលដែលខ្ញុំចាក់គ្រាប់សាគូចូលហ្នឹងគឺខ្ញុំមកងាស់គ្រាប់សាគូនឹងឲ្យឆ្អិនបន្តិចហើយខ្ញុំដាក់ទឹក300មីលីលីត្រទៀតទាំងអស់គឺខ្ញុំប្រើទឹក1លីត្របងប្អូនដោយសារតែគ្រាប់សាគូនេះបើសិនជាពេលដែលវាហីកទៅគឺថាវាឡើងខាប់ខ្លាំងមែនតើអញ្ចឹងខ្ញុំចូលតែចាក់ទឹកបន្ថែម300មីលីលីត្រទៀតហើយខ្ញុំកូររហូតតទៅគ្រាប់សាគូនឹងវារៀងឆ្អិនប៉ុណ្ណឹងទៅខ្ញុំគ្របខ្ញុំបិទភ្លើងហ្គាសហើយខ្ញុំគ្របទុកប្រហែលជា20នាទីដើម្បីឲ្យគ្រាប់សាគូនឹងវាហីកបានល្អទៅគឺឃើញទឹកផ្អែមរបស់យើងវាខាប់ខាប់មកទៅទំនងគួរឲ្យចង់ញ៉ាំខ្លាំងមែនតើបងប្អូនពេលដែលបើកកំហុសមកគឺធុំក្លិនឈ្ងុយត្រាវនឹងខ្លាំងមែនតើហ្មងសម្រាប់បងប្អូនចូលចិត្តសាច់ត្រាវច្រើនហើយដាក់សាច់ត្រាវច្រើនក៏បានដែរខ្ញុំរៀបចំចាក់ចូលក្នុងចានធំមួយបាត់មែនតើស្រូបជាមួយនឹងទឹកខ្ទិះដែលខ្ញុំបានធ្វើឲ្យមុនហ្នឹងជាមួយនឹងសាច់ដូងនេះពេលដែលយើងមកងាស់អញ្ចឹងគឺសាច់ដូងទន់ល្អខ្លាំងមែនតើពេលដែលញ៉ាំមកបងប្អូនអូយគឺថាឆ្ងាញ់ខ្លាំងមែនតើហ្មងញ៉ាំប៉ះជាមួយនឹងសាច់ត្រាវឈ្ងុយឈ្ងុយហើយពេលដែលដួសមកសាច់ដូងបានតាំងលភាថាដួសមកថាបានតែសាច់ដូងបងប្អូនពេលដែលមានសាច់ដូងច្រើនអញ្ចឹងគឺឆ្ងាញ់ខ្លាំងមែនតើហើយផ្អែមនេះបើសិនជាបងប្អូនអ្នកនេះបានធ្វើដឹងតែជាប់ចិត្តហ្មង